ຕົມບອນນີ້ທໍາມາໄດ້ສຶກເລີຍມັນບວດເວນະທໍາມາໄດ້ສຶກມັນຍີມີທະລະໄດ້ກາປັບອອງສຸນທາປາໂຕບອນສຸນທາຈົ່ງບັດຄຸນຈົ່ງເທສາກາປຽບຣຽບໄປເຊື້ອຕໍ່ຄະນະນຽມໂຕຕົມບອນນຸຈີຕົມບອນບອກຄະນາເພື່ອຂ້ອຍກະຫອມຈັ່ງນະລູກຢາໄດ້ຕາຄະແມ່ຄອມໂຕຕົມບອນນີ້ຄືຕົມບອນລູກຕະນາກະລູກສຶກເລີຍຈັ່ງມັນທໍາມາຫມູ່ຫມູ່ຫມູ່ລູກຫມູ່ສຶກສານຫນຶ່ງໄກນີ້ໃ
ដានសត្វទៅយើងអត់ស្គាល់នោះវាវត្តមកអត់ស្គាល់ដល់ឃើញនោះចេះតែញឹមនោះបានត្មាចេះដើរគូនោះវាឃើញច្រើនទៅតែឃើញដាននោះឃើញដាននោះឃើញលោកទៅមកចេះថាមនុស្សដែរដានគូហ្នឹងលោកគូហ្នឹងអាហ្នឹងឯងមានលោកគូចង់ថែសាវានេះអញ្ចឹងថែសាស្ដីចុះអាហ្នឹងគេហៅសត្វសំសងជុំជុំមានបៃតិកណ្ដាលអារឹងពុវត្តទៀតយើងមានបៃតិចង់ឲ្យចប់ដល់ចង់ថែធ្វើម៉េចចង់ការពារវាបាន ដល់ឃើញអាដានប្រើវាតូចជាងដានសំសងអញ្ចឹងអានេះស្អីគេសូលូរៀនព្រោះថានេះដានប្រើពីក្រមៀងចាស់តូចទៀតស្អីទៀតថាឈ្លូសដល់យប់ឡើងលឹងលែវាខោវាស្រែកទៅវាសូលូទៅព្រោះយើងមានបៃតិកណ្ដាលខ្លួនយើងចប់ពួយមកចង់ការពារចូលទៅម៉េចចង់ការពារកន្លែងនេះបាន